លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានអះអាងនៅក្នុងសំណេរលើ Facebook របស់លោកថាសំណុំរឿងអតីតអុកញ៉ាស្រីស៊ីណាដែលបានបាញ់សម្លាប់មនុស្ស2នាក់កាលពីសប្តាហ៍មុនទោះជារដ្ឋាភិបាលមិនអាចលូកដៃចូលក្នុងកិច្ចការរបស់ស្ថាប័នតុលាការក៏ដោយក៏លោកអំពាវនាវឲ្យស្ថាប័នតុលាការនិងស្ថាប័នអយ្យការយកចិត្តទុកដាក់ក្នុងការពិនិត្យនិងអនុវត្តច្បាប់លើករណីនេះឲ្យបានម៉ត់ចត់តឹងរឹងនិងមើងម៉ាត់និងឲ្យបានត្រឹមត្រូវទៅតាមច្បាប់ជាធរមានដើម្បីស្វែងរកយុត្តិធម៌ជូនជនរងគ្រោះនិងក្រុមគ្រួសារដោយគ្មានការអន្តរាគមន៍ណាមួយជាដាច់ខាតប្រតិកម្មរបស់លោកនាយករដ្ឋមន្ត្រីដូច្នេះបានធ្វើឡើងបន្ទាប់ពីមានការជជែកវែកញែកគ្នាពាក់ព័ន្ធនឹងការកាត់ទោសជនល្មើសនៅក្នុងករណីបាញ់ប្រហារសម្លាប់មនុស្ស2នាក់និងដោយមានការបង្ហាញក្តីកង្វល់ខ្លាចជនល្មើសពុំត្រូវបានផ្តន្ទាទោសឲ្យបានមើងម៉ាត់តាមផ្លូវច្បាប់ឬអាចមានការធានាឲ្យនៅក្រៅឃុំដោយមិនប្រក្រតីការលើកឡើងរបស់លោកហ៊ុនម៉ាណែតត្រូវបានអ្នកតាមដានសង្គមនានាមើលឃើញថាវាហាក់ដូចជាយឺតពេលបន្តិចតែទោះជាយ៉ាងនេះក្តីពួកគេក៏បានចាត់ទុកថាជាប្រតិកម្មមួយដែលមានទម្ងន់ធ្ងន់ជាងគេនិងមានប្រសិទ្ធភាពនៅក្នុងសំណុំរឿងបាញ់ប្រហារដ៏ឃោរឃៅមួយនេះសូមរំលឹកថាគូស្នេហ៍មួយគូដែលជិតឈានដល់អាពាហ៍ពិពាហ៍ទៅហើយនោះត្រូវបានអតីតអុកញ៉ាស្រីស៊ីណាបាញ់សម្លាប់ដោយសារទំនាស់រវាងអ្នកជិតខាងគ្នាបន្តិចបន្តួចសំណុំរឿងនេះត្រូវបានតុលាការប្រកាសថាជនល្មើសអាចនឹងជាប់ពន្ធនាគារពី10ទៅ15ឆ្នាំតែទំនុនទោសកម្រិតត្រឹមនេះបានបង្កឲ្យផ្ទុះប្រតិកម្មប្រងព្រឹត្តពីមហាជនដោយក្របទោសដោយសារតែពួកគេមិនអាចទទួលយកបាននៅក្រោយការបែកធ្លាយចែកចាយឃ្លីបវីដេអូបាញ់ប្រហារយ៉ាងឃោរឃៅរបស់អតីតអុកញ៉ាស្រីស៊ីណាឆ្លើយតបទៅនឹងការធ្វើអត្ថាធិប្បាយរបស់អ្នករៀនច្បាប់មួយរូបដែលប្រើគណនី Facebook ឈ្មោះវងច័ន្ទរស្មីតារាលោកហ៊ុនម៉ាណែតបានបញ្ជាក់ថាផ្អែកលើការលើកយោបល់ខាងលើនិងស្របពេលដែលក្រសួងយុតិធម៌បាននឹងកំពុងសិក្សារៀបចំធ្វើវិសោធនកម្មក្រមព្រហ្មទណ្ឌនិងក្រមនីតិវិធីព្រហ្មទណ្ឌលោកបានប្រគល់ភារកិច្ចបន្ថែមឲ្យលោកកើតរិទ្ធរដ្ឋមន្ត្រីក្រសួងយុតិធម៌សិក្សានិងរៀបចំបញ្ចូលទៅក្នុងវិសោធនកម្មក្រមព្រហ្មទណ្ឌនាពេលខាងមុខនៅចំណុចខ្វះខាតទាំងឡាយនៅក្នុងក្រមព្រហ្មទណ្ឌដោយរួមបញ្ចូលទាំងចំណុចខ្វះខាតតាក់ទងទៅនឹងការដាក់ទម្ងន់ទោសចំពោះស្ថានភាពនៃបទល្មើសដោយករណីនៃការបាញ់ប្រហារដ៏សាហាវខាងលើផងដែរ។